ាលឲ្យគេអត់មានបោះទៀតទេវាបាលឲ្យគេវាលឿនទៀតអើយដៃកាត្រង់ហើយលឿនលឿនយ៉ាងគេហ៎គេឈប់បងផងមួយចាយលឿនលឿនចាំលេអ1 2 3អត់ចូលមកអ្នករើបានលឿនអូយយូរតែក្បាលពោះហ៎ខ្ញុំបាត់ពតណាទេពតនេះអើយពតណាបាត់ពតណានេះបើត្រកមួយបាទមួយនេះយកធំយកណាអើយអាចនេះក្រោយនេះលើកអត់ចូលទៀតលឿនលឿនយកពេលបាន6ទីមួយអត់ចូល
លុចបាត់ចូលទៀតBye.